OK សួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងមកបលេចមើលការដោះស្រាយប្រព័ន្ធសមីការដែលយើងមានវិធានខ្លះៗដើម្បីក្នុងការសួរចំណាំឬក៏ធ្វើឲ្យបានលឿនអញ្ចឹងនៅក្នុងការដោះស្រាយប្រព័ន្ធសមីការខាងលើនេះគឺជាការដោះស្រាយប្រព័ន្ធសមីការដែលវាមាន2អញ្ញត្តិហើយស្ថិតនៅក្នុង degree ទី1 OK អញ្ចឹងយើងដោះស្រាយប្រព័ន្ធសមីការ degree ទី1មាន2អញ្ញត្តិ2អញ្ញត្តិសំដៅទៅលើអក្សរ x ហើយនិង y អាហ្នឹងអញ្ញាតតែគ្នាយើង OK អញ្ចឹងយើងនិយាយសមីការទី1សមីការទី2អញ្ចឹងវិធានក្នុងការធ្វើគ្នាយើងត្រូវបំបត្តិអក្សរមួយចេញបំបត្តិ x ក៏បានបំបត្តិ y ក៏បានអញ្ចឹងយើងមាន 4x ហើយនិង 5x ដក 5x នេះយើងឃើញថា4ហើយ5បើយើងចង់បំបត្តិ x មានន័យថាយើងត្រូវតម្រូវអាកន្លែងនេះគុណថែមប៉ុន្មានធ្វើម៉េចអាពីរនឹងឲ្យដូចគ្នាតើណាគុណថែមប៉ុន្មានឲ្យដូចគ្នាទើបអាចយើងអាចស៊ីសងគ្នាបានឥឡូវយើងឃើញថាលេខ2នៅត្រង់លេខ2យើងឃើញថាវាមាន 2y បើដក 2y យក 2y ដក 2y គឺស្មើ 0y យើងមានន័យថាយើងបំបត្តិ y បានហើយអញ្ចឹងដោយសារឃើញលេខ2ដូចគ្នាបើប្រធានគេមកបែបហ្នឹងហើយអញ្ចឹងគ្នាយើងអាចសរសេរបានថាយក1បូក2វិធីដែលយើងកំពុងធ្វើនេះហៅថាវិធីបូកបំបត្តិអញ្ចឹងយើងសែងដែរ 4x បូក 2y ស្មើនឹង2ដក 5x ដក 2y ស្មើនឹងដក1 OK យើងបូកគ្នាមកយើងពេលយើងបូកគ្នាគេពេលយើងបូកទទួលបាន 4x ដក 5x គឺស្មើនឹងដក x អានេះអស់ហើយគឺនៅសល់2ដក1គឺសល់1អញ្ចឹងទីរក x ស្មើ x ស្មើនឹងដក1 OK យើងទៅយើងបានរកតម្លៃ x ឃើញហើយយើងត្រូវរកអក្សរអីមួយទៀតគឺយើងត្រូវរកអក្សរ y OK យើងត្រូវរក y មួយទៀតតោះជាងដើម្បីរក y បានគឺគ្នាយើងត្រូវមើលយើងយក x យក x ដែលជឿបានរកឃើញយក x x ស្មើប៉ុន្មាន x ស្មើដក1ជំនួសគ្នាយើងយកជំនួសហុង1ក៏បានជំនួសហុង2ក៏បានឥឡូវអ្នកគ្រូយកជំនួសហុង1ក្នុងសមីការទី1ចឹងអ្នកគ្រូសេសមីការទី1សិនខ្លាចគ្នាយើងអំបែងអ្នកគ្រូសេសមីការទី1សិនស្មើនឹង2ហើយកន្លែងណាមាន x អ្នកគ្រូជំនួសលេខដក1អញ្ចឹង4គុណឲ្យដក1បូក 2y ស្មើនឹង2កន្លែង 4x ប្រកបទៅដោយ4គុណនឹង x មិនមែនបូកទេហើយឬក៏មិនមែនឃើញគេដាក់អក្សរអត់មានដាក់សញ្ញាគុណចូលទេត្រូវដាក់សញ្ញាគុណឡើងនេះផងអញ្ចឹង4គុណនឹងដក1ឃើញដក4បូក 2y ស្មើនឹង2 OK បន្ទាប់មកយើងឃើញថា 2y ស្មើនឹង2បូកឲ្យ4អញ្ចឹង 2y គឺស្មើនឹង6អញ្ចឹងទាញរក y ស្មើនឹង6ចែកឲ្យ2ស្មើនឹង3ដូចនេះប្រព័ន្ធវិសមីប្រព័ន្ធសមីការខាងលើមានគូចម្លើយដក1និង3ឥឡូវយើងក៏លេខមកមើលលំហាត់មួយទៀតឥឡូវយើងមកតសមីការយើងបន្តទៀតដោះស្រាយប្រព័ន្ធសមីការដែរឥឡូវយើងក៏លេខមកមើលលំហាត់ 7x 16y ស្មើ12 3y ដក 7x ស្មើ11វិធានមុនមានន័យថាយើងរកបើសិនជាក្នុងករណីលំហាត់ដែលគេឲ្យបែបនេះហើយយើងមើលនៅក្នុងមុខមេគុណនៃអញ្ញត្តិនីមួយៗតើមានមេគុណដូចគ្នាដែរទេបើមានមេគុណដូចគ្នាយើងប្រចាំគុណថែមទេតែណាអញ្ចឹងដោយសារតែយើងឃើញថា 7x ក្នុងសមីការទី1 7x សមីការទី2មានដក 7x ជាងយើងស៊ីសងគ្នាទៅយើងអាចធ្វើតាមវិធីបូកបំបត្តិបានអូខេដែលយើងបំបត្តិតួ x មុនជាងយើងតាំងសមីការទី1មួយសមីការទី2អូខេអញ្ចឹងដោយសាររៀងពិបាកមើលសម្រាប់គ្នាយើងយើងអាចយកយើងអាចរៀបសិនមានន័យថាដាក់ឲ្យ x ឲ្យចំ x y ឲ្យចំ y យើងឃើញបាន7 7x ដក 6y ស្មើនឹង12មួយទៀតយើងបានថាដក 7x បូកកន្លែងនេះបូក 3y ស្មើនឹង12ស្មើនឹងដក6អូខេបន្ទាប់មកទៀតយើងតាមសមីការទី1និងទី2តាយើងធ្វើតាមវិធីបូកបំបាត់យក1បូក1 2យក1បូក1 2 7x ដក 6y ស្មើនឹង12ដក 7x បូក 3y ស្មើនឹងដក6ហើយយើងស៊ីសងគ្នា 7x ដក 7x 0 6y បូក 3y គឺស្មើនឹងដក 3y 12ដក6នៅសល់6អញ្ចឹងនាំឲ្យ y ស្មើនឹង6នៅលើដក3ស្មើនឹងដក2យក y ស្មើដក2ជំនួសក្នុង2អាលំហាត់ទី1មិនជំនួសក្នុង1ឥឡូវលំហាត់នេះសាកជំនួសក្នុង2លំហាត់ខុសគ្នាតែឲ្យគ្នាយើងមើលថាជំនួសក្នុង1ក៏បានជំនួសក្នុង2ក៏បានអូខេយើងបាន 3y និងហូសេសមីការដើមសិនដក 7x ស្មើនឹងដក6អញ្ចឹងកន្លែងណាមាន y ស្មើដក2ជំនួសដល់ y ស្មើដក2មកអញ្ចឹងបាន3គុណឲ្យដក2នេះសញ្ញាគុណខ្លះគ្នាយើងយកទៅបូកទៀតណាអញ្ចឹងដក7គុណឲ្យx នេះយើងដាក់ថា7យើងដាក់ថា7ដក 7x ស្មើនឹងដក6អូខេដក6ដក 7x ស្មើនឹងដក6បោះទៅបានដក7ស្មើនឹងដក6បូក6គឺស្មើនឹង0ដក 7x អញ្ចឹងនាំឲ្យ x គឺស្មើនឹង0ដូចនេះប្រព័ន្ធសមីការខាងលើមានគូចម្លើយស្មើនឹង x ស្មើ0 y ស្មើដក2លំហាត់កិច្ចការផ្ទះតែគ្នាយើងយកឲ្យធ្វើបានអូខេជួបគ្នាវីដេអូក្រោយបាយបាយ។